អត់បញ្ហាទេគិតប៉ុន្មានបើមិនយកចិត្តទុកដាក់ស្ដាប់ Fan Page នាយីអ្នកពិតជាមិនដឹងថានាងមិនមែនជាកើតនៅតៃវ៉ាន់ឡើយពេលសង្គ្រាមនៅវៀតណាមនាងរៀបការមកតៃវ៉ាន់នាងរស់នៅតៃវ៉ាន់វាហួសពីរស់នៅវៀតណាមទៀតស្បីក្តោបដាក់ចំហុយសិនឥឡូវនេះ Fan Page មានហាងម្ហូបមួយដែលល្បីផ្សព្វផ្សាយនាងមានប្តីមានកូនជីវភាពរស់នៅដោយមានស្ថិរភាពប៉ុន្តែនៅក្នុងចិត្តនាងមានគោលបំណងតូចតូចមួយដែលមិនទាន់បំពេញក្នុងចិត្តគឺគ្មានមនុស្សប្រើភាសាវៀតណាមហៅគាត់ថាម៉ាក់ Fan Page រួនបែងចែកការងារទៅលេងស្រុកវៀតណាមតែឆ្នាំនេះនាងមិនទៅលេងញាតិមិត្តឡើយនាងទៅជួបកូនត្រីថ្មីម្នាក់ដែលនាងធ្លាប់ជួយឧបត្ថម្ភតាមមូលនិធិហិរញ្ញប្រទានក្រោកពីល្ងឹតបដូរយន្តហោះថែមទាំងជិះឡានចំណាយពេល12ម៉ោងចាប់ពីទីក្រុងហាណូយទៅដល់ក្រុងហ្វេឯ Fan Page នៅលើឡានមានអារម្មណ៍ក្តុកក្តួលក្នុងចិត្តមកដល់ស្រុករបស់ខ្លួនតើកូនស្រីម្នាក់នេះមានមុខមាត់យ៉ាងម៉េចដែរខ្ញុំរំភើបចិត្តខ្លាំងណាស់ថ្ងៃនេះពិតជារំភើបចិត្តមែនក្មេងស្រីដែល Fan Page ជួយឧបត្ថម្ភប្រាក់រៀនសូត្រគឺនៅទីនេះហើយនាងឆ្លងកាត់តាមផ្លូវតូចមួយគឺរងចាំគណៈនេះហើយនាងស្អាតណាស់នាងអត់យំផងបាយជាខ្ញុំយំវិញគួរឲ្យអាម៉ាស់មកណាស់នាងឈ្មោះមេហួយមានអាយុ13ឆ្នាំមុខមាត់នាងស្រស់ស្អាតទីបំផុតនាងបានជួបជាមួយម្ដាយដែលឆ្លប់ឆ្លងឆ្លើយគ្នាតាមសម្បត្តិខ្ញុំគិតថាគូឲ្យសោកស្ដាយណាស់គ្មានមនុស្សប្រើភាសាវៀតណាមហៅខ្ញុំថាម៉ាក់ថ្ងៃនេះមានហើយអត់មានសោកស្ដាយទៀតទេពិតមែនអរគុណជូនកូនស្រីពីចម្ងាយកូនស្រីកូនដឹងទេនៅពេលកូនហាមាត់ហៅខ្ញុំថាម៉ាក់បេះដូងខ្ញុំស្ទើរតែរលាយទាំងមូលហើយទឹកភ្នែកហូរដោយមិនឈប់សោះពួកយើងម្ដាយនិងកូននឹងរងចាំជួបគ្នាថ្ងៃក្រោយទៀតខ្ញុំស្រឡាញ់កូន